ភាគទី75តើព្រះកស្សបៈក្របួចសក់ព្រះកៅដាញ់យកទៅទីណាណោព្រះកស្សបៈពិតជាហោះលឿនមែនបងប្អូនបាននិយាយពីរឿងហោះហើរប្រើសិលសាស្ត្រនោះគឺមនុស្សសម័យនេះមិនជឿនោះទេព្រោះពួកគេជឿលើវិទ្យាសាស្ត្រប៉ុន្តែត្រូវដឹងថាវិទ្យាសាស្ត្រគឺសិក្សាពីហេតុផលក្នុងធម្មជាតិដូចគ្នាគឺចេញមិនផុតពីទឹកដីភ្លើងខ្យល់នោះទេរីឯអ្នកប្រើសិលសាស្ត្រវិញក៏មិនខុសគ្នាដែរពួកគេយល់ច្បាស់ពីធាតុទាំងនោះលើអ្នកវិទ្យាសាស្ត្រតាមរបៀបមួយផ្សេងហើយថែមទាំងអាចបញ្ជាធាតុទាំងនោះបានថែមទៀតផងហេតុនេះហើយបានជាពួកគាត់អាចហោះផុតពីទំនាញផែនដីទៅលើអាកាសដោយមិនបាច់ប្រើឧបករណ៍ឬយានជំនិះជួយនោះទេពួកគាត់អាចជប់ភ្លើងឲ្យឆេះបានដោយមិនបាច់ប្រើឧបករណ៍បង្កាត់ភ្លើងពួកគាត់អាចសន្ទនាតាមផ្លូវចិត្តទៅកាន់មនុស្សម្នាក់ទៀតដោយមិនបាច់ប្រើទូរស័ព្ទពួកគាត់អាចបំបាំងកាយមិនឲ្យយើងឃើញបានឬដកវិញ្ញាណទៅបង្ហាញខ្លួននៅកន្លែងផ្សេងមួយទៀតក្នុងរយៈពេលដ៏ខ្លីដោយរូបកាយមិនបាច់ធ្វើដំណើរទាំងនោះហើយជាអ្វីដែលពួកវិទ្យាសាស្ត្រមិនអាចទៅដល់នៅឡើយមិនអាចធ្វើទៅរួចនៅឡើយហេតុនេះហើយជាបណ្ដោះអាសន្នពួកគេសន្មត់ថាមិនមាននោះទេប៉ុន្តែថាមិនត្រូវដែរទៅថ្ងៃអនាគតពួកគេអាចនឹងរកឃើញម៉ាស៊ីនចាក់ខ្មោចម៉ាស៊ីនស្ទង់វិញ្ញាណផងក៏ថាបានពេលនោះទើបពួកគេជឿថាអ្វីៗពិតជាមានពិតប្រាកដមែនប៉ុន្តែបើយើងក៏លេខមើលទៅប្រមាណ100ឆ្នាំមុនកាលមិនទាន់មានអគ្គិសនីមិនទាន់មានវិទ្យុមិនទាន់មានទូរទស្សន៍មិនទាន់មានកាមេរ៉ាមិនទាន់មានទូរស័ព្ទមិនទាន់មានយន្តហោះមិនទាន់មានកុំព្យូទ័រមិនទាន់មានអ៊ីនធឺណិតសួរថាតើពួកគេជឿថានឹងមានរបស់ដែលអាចថតរូបបានមានរបស់ដែលអាចមើលវីដេអូថតទុកពីអតីតកាលបានមានរបស់ដែលអាចខលរកគ្នាពីចម្ងាយបានតាំងពីមានខ្សែរហូតដល់លែងប្រើខ្សែបែបនេះកើតឬទេជាការពិតណាស់វាគឺជាការផ្លាស់ប្ដូរផ្នត់គំនិតមួយដ៏យូរពីមួយដំណាក់កាលរហូតដល់មួយដំណាក់កាលទៀតទម្រាំពួកគេស្វែងយល់បាននិងរកឃើញថាវាពិតជាអាចទៅរួចវាពិតជាមានមែនប៉ុន្តែសួរថាអ្នកដែលផ្ដាំគំនិតក្នុងការស្រាវជ្រាវអំពីអគ្គិសនីស្រាវជ្រាវធ្វើទូរទស្សន៍ស្រាវជ្រាវធ្វើយន្តហោះស្រាវជ្រាវធ្វើទូរស័ព្ទតាំងពីមានប៊ូតុងរហូតដល់ touch screen ទាំងនោះបានទទួលការសាទរក្នុងដំណាក់កាលដំបូងនៃការស្រាវជ្រាវដែរឬទេពិតប្រាកដណាស់គ្មាននរណាម្នាក់បានទទួលការគាំទ្រគំនិតពីសាធារណជននោះទេកាលពួកគាត់ចាប់ផ្ដើមគំនិតស្រាវជ្រាវលើរឿងទាំងនោះផ្ទុយមកវិញអ្នកខ្លះត្រូវគេចំអកលក់លើយខ្លះត្រូវគេចោទថាឆ្កួតខ្លះត្រូវគេចោទថាសរសៃប្រសាទខ្លះថាពួកគាត់ជាមនុស្សរវើរវាយហើយខ្លះត្រូវគ្រួសារខ្លួនឯងនេះតិទានចេះស្ដីទៀតផងខ្លះទៀតត្រូវគេយកទៅគប់ដុំថ្មសម្លាប់ទៀតផងទម្រាំដល់ពួកគាត់បានសម្រេចជោគជ័យចេញជាផលផ្លែទៅបានក៏នៅតែមានអ្នកខ្លះចំអកថាវាជារឿងចៃដន្យប៉ុណ្ណោះឃើញទេបងប្អូនខ្ញុំខំរាយរាប់អំបញ្ញមិញនេះគឺចង់បង្ហាញថាចំណេះដឹងដែលយើងចេះនេះគឺគ្មានអ្វីថ្មីជាងចំណេះដឹងចាស់នោះប៉ុន្មាននោះទេគ្រាន់តែពីមុនគេប្រើវិធីផ្សេងពេលនេះយើងអាប់ដេតវាធ្វើឲ្យវាទាន់សម័យជាងមុនធ្វើឲ្យវាងាយស្រួលប្រើជាងមុនធ្វើឲ្យវាងាយប្រើសម្រាប់គ្រប់គ្នាប៉ុណ្ណោះព្រោះថាបើចាំតតែរៀនសិលសាស្ត្រទម្រាំចេះហោះបាននោះគឺយូរខ្លាំងណាស់ហើយអ្នកខ្លះរៀនមួយជីវិតក៏មិនចេះផងដូច្នេះផលិតយន្តហោះជិះតែម្ដងទៅអ្នកណាក៏អាចហោះបានអាចធ្វើដំណើរបានទាំងចាស់ទាំងក្មេងគ្រាន់តែសិលដែលធ្វើឲ្យយើងអាចជិះយន្តហោះនោះបានគឺប្រើលុយប៉ុណ្ណោះបើចាំតែរៀនសិលសាស្ត្របញ្ជូនសារតាមផ្លូវចិត្តនិយាយរកគ្នានោះវាយូរខ្លាំងណាស់មិនដឹងថ្ងៃណាចេះនោះទេអញ្ចឹងផលិតទូរស័ព្ទបញ្ជូនទិន្នន័យតាមរលកធាតុអាកាសនិយាយគ្នាតែម្ដងទៅលឿនគ្រាន់តែសិលដែលអាចធ្វើឲ្យទូរស័ព្ទនោះដំណើរការគឺលុយតែប៉ុណ្ណឹងឯងគឺគ្មានអ្វីខុសគ្នានោះទេពីមុនពិបាកពេលនេះស្រួលជាងមុនប៉ុណ្ណោះពីមុនប្រើពូថៅថ្មពេលនេះប្រើពូថៅដែកពីមុនប្រើរណាដែកពេលនេះប្រើរណាអគ្គិសនីពីមុនប្រើកូព្យូរ៉ាពេលនេះប្រើគោយន្តតែប៉ុណ្ណោះឯងយើងងាកមកបន្តតាមដានប្រវត្តិព្រះកៅដាញ់ដែលជាព្រះមហាក្សត្រខ្មែរចំនួនទី1បន្តទៅទៀតព្រះពុទ្ធទី2ព្រះបរមគ្រូដឹកនាំព្រះកៅដាញ់ដែលជាព្រះមហាក្សត្រទី1ទៅដល់ព្រៃមួយព្រៃនោះហៅថាព្រៃអាចកំបាំងមានតែព្រះពុទ្ធទី2ទេដែលស្គាល់ផ្លូវបើទ្រង់មិននាំចូលទេគឺគ្មានអ្នកណាអាចចូលទៅបាននោះទេហើយបើទ្រង់មិននាំចេញក៏មិនអាចចេញមកវិញបាននោះដែរហេតុនេះហើយពីដើមគឺកម្រមានអ្នកបានទៅដល់ព្រៃអាចកំបាំងនោះណាស់បងប្អូនពិតជាចង់ដឹងថាព្រៃអាចកំបាំងនោះនៅទីណាហើយមែនទេលោកតាចៅកៀងក៏ធ្លាប់បង្ហាត់ប្រាប់ពីព្រៃអាចកំបាំងនោះក្នុងคลิปវីដេអូមួយដែរបើចង់ដឹងតាមឆែករកមើលចោះ
តែបើទោះជាដឹងហើយក៏ពុំគួរចង់សាកល្បងទៅអីប្រសើរជាងតើព្រះកស្សបៈទ្រង់នាំព្រះកើតដាញ់ទៅបង្រៀនអ្វីខ្លះណោពិតជាអាចកំបាំងមែនប៉ុន្តែអ្វីដែលចាំបាច់ត្រូវរៀនមុនគេបង្អស់នោះគឺច្បាស់ជាអក្សរសាស្ត្រជាតិខ្មែរមិនខាននោះទេអក្សរសាស្ត្រជាតិខ្មែរអក្សរបាលីខ្មែរភាសាសម្រាយខ្មែរទាំងអស់គឺពោពេញទៅដោយភាពអស្ចារ្យជាច្រើនដែលយើងគួរតែរក្សាទុកឲ្យបានគង់វង្សព្រះកៅនិគមនោបង្កើតភាសាខ្មែរឡើងគឺមានន័យជ្រាលជ្រៅណាស់ពាក្យទាំងឡាយសុទ្ធតែបង្កប់អត្ថន័យដែលធ្វើឲ្យកូនចៅអាចយល់ពីតម្លៃជាតិមាតុភូមិបានដូចនេះព្រះកៅដាញ់ត្រូវបានរៀនភាសាខ្មែរមុនភាសាណាទាំងអស់ព្រះកៅដាញ់ត្រូវរៀនហើបមាត់និយាយមួយនៅព្យញ្ជនៈទាំង33តួនិងស្រៈទាំងអស់ឲ្យស្ទាត់មាត់ព្រះកស្សបៈមានពេលមិនយូរនោះទេដូច្នេះព្រះកៅដាញ់មិនអាចរៀនលំដូចកាលនៅព្រះរាជវាំងចេះតែធ្វើឲ្យគ្រូរត់បាត់នោះទេម្ដងនេះច្បាស់ជាត្រង់ជាងមិនខាននោះទេមិនធម្មតាទេមើលទៅព្រះពុទ្ធទី2ព្រះកស្សបៈទ្រង់តឹងរឹងណាស់មើលតែទឹកប្រភពទ្រង់ពេលឆក់យកទៅគឺមាំណាស់មិនមែនលេងសើចនោះទេព្រះពុទ្ធទី2ទ្រង់ជ្រាបថាប្រសិនបើបណ្ដោយឲ្យព្រះពុទ្ធទី3បង្រៀនព្រះកៅដាញ់ជាព្រះស្វាមីវិញគឺច្បាស់ជារៀនមិនចេះនោះទេព្រោះតែព្រះនាងអាណិតស្រឡាញ់ច្បាស់ជាចេះតែបន្ធូរបន្ថយឲ្យរហូតហើយសរុបមកព្រះកៅដាញ់ដែលមិនចេះអ្វីសោះនោះពេលបានជួបព្រះបរមគ្រូរបស់ព្រះនាងនេះគឺដឹងតែថាត្រូវបញ្ឈរប្រណេតទន្ទិញកខៈកខៈងាងអអាអេអីរហូតត្រង់កន្ទុយមិនខាននោះទេទ្រង់បានបង្ហាត់បង្រៀនឲ្យនិយាយពាក្យខ្មែរផ្សេងយ៉ាងសមស្របទើបព្រះទ្រង់ព្រមទទួលយកថាចេះពិតប្រាកដមែនទាំងនេះហើយអាចបញ្ជាក់បានថាព្រះកៅដាញ់ក៏ជាសិស្សរបស់ព្រះពុទ្ធទី2ផងដែរដូច្នេះទាំងព្រះកៅនិគមនោនិងព្រះបាទកៅដាញ់គឺជាសិស្សរបស់ព្រះកស្សបៈដូចគ្នាគ្រាន់តែព្រះកៅរាជបានត្រាស់ជាព្រះពុទ្ធទី3រីឯព្រះកៅដាញ់វិញគ្រាន់តែរៀនសូត្រធម្មតាប៉ុណ្ណោះយើងងាកមកមើលព្រះកៅរាជដែលទន្ទឹងរង់ចាំផ្លូវព្រះស្វាមីនៅទីទួលបាត់ទីវិញម្ដងចំណែកទីទួលបាត់ទីក៏មានកូនប្រាសាទធ្វើពីថ្មដុតទុកសម្រាប់ព្រះកៅរាជចូលមកលុបរួចរាល់ហើយដែរសប្តាហ៍ថ្ងៃនេះកូនប្រាសាទនោះរលំបាត់ទៅហើយរីឯប្រាសាទធំដែលយើងឃើញនោះគឺសង់ក្រោយមកទៀតនោះទេដោយព្រោះព្រះកៅរាជទ្រង់មានប្រាជ្ញាដឹងថាព្រះកៅដាញ់កំពុងខិតខំព្យាយាមសិក្សាយ៉ាងលំបាកលំបិននោះពេលខ្លះទ្រង់ក៏មានភាពស្រងត់ស្ងាត់ដែរពេលខ្លះអាចដល់ព្រះកន្សែងទៀតផងព្រោះតែភាពជាភរិយាបែរជាមិនអាចជួយអ្វីដល់ព្រះស្វាមីបានយើងបកមកមើលសាវកព្រះកៅរាជវិញព្រះបាទព្រហ្មរាជទាំង500ក៏កំពុងរៀនសូត្រដូចគ្នាផងដែរពួកទ្រង់រៀនសូត្រពីវិធីសាងប្រាសាទវិធីកែខៃសេដ្ឋកិច្ចជាតិវិធីការពារទឹកដីរៀនវិជាគុណជាដើមឡាក់រីឯព្រះនាងចារីវិញគឺធ្វើតួនាទីរៀងៗខ្លួនដំណើរការក៏កន្លងទៅចំនួន3ខែហើយថែម3ខែទៀតគម្រប់6ខែផុតទៅយ៉ាងឆាប់រហ័សព្រះកៅដាញ់ពិតជាអន្ទះសារក្នុងប្រហារតីខ្លាំងណាស់ក្នុងការវិលទៅរកព្រះកៅរាជវិញបន្ទាប់ពីបានរៀនសូត្រចេះដឹងនិងបានយល់គ្រប់សេចក្តីដែលព្រះបរមគ្រូព្រះកស្សបៈបានណែនាំអំពីដំណើររឿងពាក់ព័ន្ធនឹងព្រះកៅរាជដែលទ្រង់នឹងក្លាយជាព្រះស្វាមីរបស់ព្រះកៅរាជដឹកនាំនគរព្រះកែវវរីផងដែរព្រះកៅដាញ់ក៏បានខិតខំរៀនសូត្រខ្លាំងមែនទែននិងប្រឹងប្រែងឲ្យចេះកាន់តែឆាប់តាមតែអាចធ្វើទៅបានបន្តិចទៀតនឹងមានរឿងភ្ញាក់ផ្អើលមួយកើតឡើងតែសូមបន្តទៅភាគក្រោយទៀតសារធុរៈសារធុរៈសារធុរៈ